បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដែលមានចំណងជើងថានៅក្មេងសោះឡុងលីកងមានគំនិតបង្កើតជំនួយផ្ទាល់ខ្លួនរកលុយបានមិនណយទេបាទរយៈពេល3ឆ្នាំហើយដែលតារាចម្រៀងប្រលោកថ្មីឡុងលីកងបានចូលប្រលោកក្នុងវិស័យសិល្បៈហើយពេលនេះក៏ស្រូបទាញយកប្រជាប្រិយភាពពីអ្នកគ្រប់គ្រងបានជាច្រើនអ្វីដែលចាប់អារម្មណ៍តារាវ័យក្មេងរូបនេះបានបង្កើតក្រុមតន្ត្រីផ្ទាល់ខ្លួនសម្រាប់ទទួលច្រៀងនៅក្នុងកម្មវិធីនានាថែមទៀតផងឡុងលីកងបានបង្កើតក្រុមតន្ត្រីផ្ទាល់ខ្លួនដែលមានឈ្មោះថា LK Band និងមានទីតាំងនៅខេត្តតាកែវដែលជាស្រុកកំណើតផ្ទាល់តែម្ដងមានការសរសើរពីសំណាក់មហាជនថានៅក្មេងសោះតែឡុងលីកងមានគំនិតបង្កើតមុខរបរផ្ទាល់ខ្លួនបន្ទាប់ពីចិញ្ចឹមគ្រួសារពិតជាគួរឲ្យសរសើរខ្លាំងមែនខ្លះទៀតក៏បានជួនពរឲ្យក្រុមតន្ត្រីរបស់តារាចម្រៀងវ័យក្មេងរូបនេះកាន់តែទទួលជោគជ័យថែមទៀតត្បិតតែមានការសន្តោសត្បិតមិនបានទទួលពាននៅក្នុងកម្មវិធី The Voice Kids Cambodia កាលពីឆ្នាំ2017ក៏ដោយតែតារាចម្រៀងវ័យក្មេងរូបនេះក៏ទទួលបាននៅប្រជាប្រិយភាពមិនធម្មតាដែរបើគិតមកដល់ពេលនេះឡុងលីកងមានបទចម្រៀងផ្ទាល់ខ្លួនជាច្រើនបទហើយក៏មានការសរសើរពីសំណាក់មហាជនថាកាន់តែធំឡុងលីកងក៏មានមុខមាត់ស្រស់សង្ហាជាពិសេសជាក្មេងដែលរស់រាយគួរឲ្យស្រឡាញ់ទៀតផងបាទលោកលោកស្រីនាងកញ្ញានិងប្រិមិត្តជាទីមេត្រីព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណដែលបានតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា